លោកនាយកញ្ញាជាទីមេត្រីនាព្រឹកថ្ងៃអាទិត្យទី25ខែតុលាឆ្នាំ2020អាយដាមមមប៊ុននាងប្រធានគណៈកម្មាធិការទី10ព្រឹទ្ធសភានិងជាអ្នកនាំពាក្យព្រឹទ្ធសភានឹងលោកជំទាវបានអញ្ជើញចុះជួបសន្និសីទសួរសុខទុក្ខនិងផ្ដល់អំណោយទៅដល់ប្រជាពលរដ្ឋនៅក្នុងស្រុកកណ្ដាស្ទឹងចំនួន 1,000 គ្រួសារដែលរងគ្រោះដោយទឹកជំនន់ស្ថិតនៅក្នុងឃុំជើងកើបស្រុកកណ្ដាលស្ទឹងនៃខេត្តកណ្ដាលនៅក្នុងឱកាសនោះលោកអ៊ូចសាវឿនអភិបាលនៃគណៈអភិបាលស្រុកកណ្ដាលស្ទឹងបានជម្រាបជូនអំពីផលប៉ះពាល់ដោយសារគ្រោះទឹកជំនន់ទឹកភ្លៀងនៅស្រុកកណ្ដាលស្ទឹងថានៅក្នុងនោះឃុំដែលរងផលប៉ះពាល់ចំនួន17លើ18ឃុំផ្ទៃដីប៉ះពាល់ស្រូវចំនួន 2,311 ហិកតាផ្ទៃដីខូចខាតចំនួន 1,069 ហិកតានៅក្នុងនោះស្រូវកណ្ដាលចំនួន 838 ហិកតានិងស្រូវធ្ងន់ចំនួន 231 ហិកតាហើយឃុំដែលប៉ះពាល់ធ្ងន់ធ្ងរមានចំនួន6ឃុំមានប្រជាពលរដ្ឋរងគ្រោះសរុបចំនួន 2,289 គ្រួសារមានប្រជាពលរដ្ឋសរុប 8,075 នាក់ប៉ះពាល់ផ្ទះ 2,172 ខ្នងបានជន់លៀស83គ្រួសារមានប្រជាពលរដ្ឋ229នាក់ប៉ះពាល់សាលារៀន8កន្លែងទឹកជន់លិចផ្លូវជាតិលេខ2លេខ3និង34ប្រវែង1429ម៉ែត្រប៉ះពាល់ផ្លូវលំ34059ម៉ែត្រហើយឃុំដែលប៉ះពាល់ខ្លាំងរួមមានឃុំជើងកើបឃុំដើមរឹសឃុំកណ្ដោកឃុំប៉ាគូឃុំអន្លង់រមៀតនិងឃុំព្រះពុទ្ធអាយដាមមុំប៊ុននាងប្រធានគណៈកម្មាធិការទី10ព្រឹទ្ធសភាបានមានប្រសាសន៍ពំនាំនៃការផ្ដាំផ្ញើនៃការសួរសុខទុក្ខពីសំណាក់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជានិងជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដែលតែងតែកិត្តគូនិងយកចិត្តទុកដាក់អំពីសុខទុក្ខនិងការលំបាករបស់ប្រជាពលរដ្ឋទូទាំងប្រទេសក៏ដូចជាប្រជាពលរដ្ឋនៅក្នុងស្រុកកណ្ដាលស្ទឹងផងដែរអាយដាមបានបញ្ជាក់ថាក្នុងអំឡុងពេលដែលប្រទេសយើងជួបប្រទះនៅគ្រោះទឹកជំនន់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានណែនាំទៅដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ឲ្យចុះជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់នៅទូទាំងប្រទេសនិងខិតខំដោះស្រាយបញ្ហាលំបាករបស់ប្រជាពលរដ្ឋឲ្យទាន់ពេលអាយដាមបានថ្លែងនៅការកោតសរសើរចំពោះអាជ្ញាធរស្រុកកណ្ដាលស្ទឹងគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទព្រះសង្ឃក្រុមយុវជនទាំងអស់ដែលបានចូលរួមជួយសង្គ្រោះប្រជាជននៅតំបន់រងគ្រោះដែលនេះជាការបង្ហាញនូវសាមគ្គីភាពដ៏រឹងមាំនិងទូលំទូលាយនៃជាតិយើងអាយដាមក៏បានអំពាវនាវឲ្យអាជ្ញាធរនិងប្រជាពលរដ្ឋទាំងអស់សូមប្រកាន់ភ្ជាប់ការអនាម័យដើម្បីចូលរួមបង្ការទប់ស្កាត់នៃការរីករាលដាលជំងឺ COVID-19 និងខិតខំអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដោយឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូជែលឬអាល់កុលនិងហូបស្អាតផឹកស្អាតដើម្បីទប់ស្កាត់ការឆ្លងមេរោគផ្សេងៗនៅពេលដែលបងប្អូនប្រជាពលរដ្ឋមានសុខភាពល្អនោះនឹងអាចចូលរួមចំណែកក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែមានការរីកចម្រើនបន្ថែមទៀតបន្ទាប់មកឯកឧត្តមមុំប៊ុននាងប្រធានគណៈកម្មាធិការទី10ព្រឹទ្ធសភាក៏បាននាំអំណោយរបស់សម្ដេចទាំងពីរចែកជូនទៅដល់ប្រជាពលរដ្ឋរងគ្រោះដោយសារតែទឹកជំនន់ចំនួន 1,000 គ្រួសារដោយក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីមួយកេះត្រីខកំប៉ុងមួយយួរទឹកត្រីមួយយួរទឹកស៊ីអ៊ីវមួយយួរទឹកបរិសុទ្ធមួយកេះនិងថវិកា 50,000 រៀលដោយចំណាយថវិកាសរុបអស់ចំនួន 200,930,000 រៀល